ក្នុងរាត្រីនៅយប់ងងឹតខ្ញុំដេកលើដុំនេប៉ុន្តែចិត្តខ្ញុំកំពុងស្វែងរកត្រង់ព្រះអង្គដែលខ្ញុំស្រឡាញ់ខ្ញុំស្វែងរកតែរកមិនឃើញចិត្តខ្ញុំមិនស្ងប់ដូច្នេះខ្ញុំក៏ក្រោកឡើងដើរឆ្លងកាត់ទីក្រុងតាមផ្លូវនិងទីធ្លាទាំងអស់ស្វែងរកព្រះអង្គដែលចិត្តខ្ញុំប្រាថ្នាប៉ុន្តែនៅតែមិនឃើញខ្នាប៉ុន្តែនៅតែមិនឃើញត្រង់ខ្ញុំបានជួបពួកយាមហើយសួរពួកគេថាអូតើអ្នកបានឃើញព្រះអង្គដែលចិត្តខ្ញុំស្រឡា